ប្រាប់ហើយថាត្រូវទៅលៀងដាច់ខាតត្រូវទៅលៀងបើបែងអត់លៀងទេ មិនមេហូប គឺធ្វើទុកបែងកាន់តែខ្លាំងហើយមេរោគនឹងវាវាយឡើងកាន់តែលឿនចុះ អា ឯង នចឹងវាប្រាប់ដែរថា ប៉ុន្តែបើបែងលៀងមេរោគនឹងវាអាចងាប់ខ្លះវាអាចងាប់ ថ្មី អញ្ចឹងធ្វើឲ្យបែងមានស្រួលក្នុងខ្លួនហើយអាចប្រសាឲ្យបាន ហ្នឹង តែបើប្រឯងអត់ទៅលៀងទេអាមេរោគនឹងវាវាយធ្វើទុកឲ្យប្រឯងនឹងហត់តែអត់ចង់ប្រសាអីហើយអាការៈរបស់ប្រឯងនឹងកាន់តែទ្រុឌទ្រោម បងងល់ពេលតាមនឹងអាសាដេកដេកដកពួយ លៀងទៅមានអីគាត់ថាតាមពិតលៀងហ្នឹងដូចជាគ្រាន់តែបញ្ចូលថែមឬក៏យ៉ាងម៉េច បច្ចេញយ៉ាងលឿន គេគេលៀងគេបន្ទាត់អាជាតិគោចេញ បើខ្វះក៏គេចូលដែរ គេមានលុយគេថាគេមានម៉ាស៊ីនគេ បងចេះ គេមានម៉ាស៊ីនបន្ទាត់អាជាតិពុល ឈាម ចេញ របស់គាត់ហ្នឹងទេ ប្រើពេល3ម៉ោងដំបូង ឈាមរបស់គាត់ហ្នឹងទេបានន័យថាអឺគេបងបញ្ចេញមកសម្អាតសម្អាតគេបញ្ចូលវិញតែឧទាហរណ៍ថាបើសិនជាសម្អាតទៅអាការៈមេរោគនៅឈាមហ្នឹងវាច្រើនគេត្រូវតែបញ្ចូលឈាមទៀត ឈាមហើយ បញ្ចូលឈាមថ្មីបន្ថែមតែបើឧទាហរណ៍ថាមេរោគរបស់គាត់ហ្នឹងវាអត់សូវទេអញ្ចឹងវាគ្រប់ចំនួននៃរូបរាងកាយរបស់គាត់ហ្នឹងគឺគេអត់បញ្ចូលឈាម គាត់កូនអត់ឲ្យមក មិនរវល់តាសៅរ៍អាទិត្យទេ វាចង់មកតែប្តីប្រពន្ធ អាលនឹងហើយ ទៅទៅបានសាលាមកទីប្រហោះ អឺសាលាទៅរៀនជាមួយគេ សាលាហ្នឹងគឺសាលាចាស់ទេប៉ុន្តែគេសហការជាមួយវាឲ្យវាបង្រៀនហ្នឹងជាមួយគឺថាវារៀនភាសាកូរ៉េផងអង់គ្លេសផងរៀនបើករៀនហ្នឹងប៉ុន្តែមិនគ្រូវាតែមួយទេគ្រូគេបណ្ដំ20នាក់នោះ ទៅរៀន គាត់បញ្ចូលជំនាញអង់គ្លេសវា កូរ៉េចឹងដែរ រៀនកូរ៉េហ្នឹងទៅសាលាគេចាស់នេះកំពុងរូធ្វើថ្មីនឹងធ្វើមិនដឹងហើយនៅ ទេដល់ខែ11 ហើយយើងស៊ីតែឯគេឬទៅខុន យើងគឺគិតភាគរយមិនដឹងតាមដំណើរយើងបង្រៀនបានសិស្សប្រមាណគិតប្រមាណ បានសាច់ច្រើនទៅតាមច្រើន បានសិស្សច្រើនគិតតាមច្រើនទៅរបៀបដូចតែនៅខាងកោះកុងគេប្រើភាគរយជាងនេះ អាយវិញអាយទៅអញយកមកអាយអត់នេះឲ្យម៉ែអញ្ចឹងអាក់ដង សិនមើល ខាត់ចង់ ថ្ងៃ ដឹង មុនគាត់ហូបទៅអញ្ចឹងដែរ ឥឡូវតែស្ទឹងអាទឹកក្រោយមិនគេទេហើយអូនមកត្រូវទៅរៀនទៅរៀនទៅណា យើងអង្គមកទឹកហ្នឹងសិនទៅ គាត់នៅគាត់នៅទៅឈឺក្បាលហើយកូនទៅទៅចាំថាដល់ដំណាក់កាល បើឯងត្រូវចង់និយាយថាបើឯងត្រូវទៅហើយប៉ាមិនគិតថានេះទេដាច់ខាតគឺត្រូវទៅ វាត្រូវទៅរៀនណារឿងមានតន់ទៅអស់លុយអីណាអីទៅទៅលោកបានទៅគូ10ឆ្នាំនៅទៀតដល់អី អូមួយមួយក៏សោមួយដល់ឆ្នាំអើយ ចង់បានចង់